អ្នកខ្លះនិយាយថាថ្នាំលើឈាមនេះមីងឯងយកទៅលេបទៅហើយលេបមកជីវិតទៅការនិយាយបែបនេះគឺមិនត្រឹមត្រូវទេហេតុអ្វីព្រោះថ្នាំវាមានការប្រែប្រួលនៃមូលេគុលអញ្ចឹងហើយបានគេបង្កើតវាមានលេខ5វាមានលេខ10ឧទាហរណ៍តែថ្នាំលើឈាមមួយមុខឈ្មោះក្រុមអាមឡូឌីពីនក្រុមបេតាប្លុកឃើកាស្យូមជេណែលប្លុកឃើចឹងនៅពេលដែលគាត់លេបលេខ5លេបរយៈពេល5ឆ្នាំក្រោយស្រាប់តែឃើញសម្ពាធឈាមនៅតែឡើងគេលើកទឹកចិត្តឲ្យលេបលេខ10ហើយនៅពេលដែលលេខ10រួចនៅតែមិនចង់ទេគេលើកទឹកចិត្តឲ្យលេបប្រភេទផ្សេងទៀតអមជាមួយជាដើមអាចប្រើអាមឡូឌីពីនផងអាចប្រើប្រភេទបេតាប្លុកឃើឬក៏ ECE ជាដើមចឹងគេអាចផ្សំគ្នាដើម្បីឲ្យអ្នកជំងឺអញ្ចឹងបានខ្ញុំអត់លើកទឹកចិត្តឲ្យគ្រូពេទ្យណាមួយឲ្យថ្នាំទៅអ្នកជំងឺថាមីងឯងលេបតែមួយមុខនឹងមួយជីវិតទៅមិនមកជួបគាត់ទៀតទេនោះជារឿងសម្រាប់ចិត្តខុសឬក៏និយាយខុសទៅកាន់អ្នកជំងឺ